ដាក់បាល់ទីចោះបកាយើងចង់កន្លែងនោះជាសម័យតាមបនសុំស្វាគមន៍យ៉ាងតក់ក្តៅជាទីបំផុតចំពោះសាធារណជនខ្លាំងតាមញាតិញោមបាទធ្វើបាននៅកុសលវាស័យជាមួយសង្គមទូតាសានកម្មចាក់ការសុតិកោបវរទូប្តីចែកជួទៅដល់សង្គមញាតិដល់សម័យបានទូទានទីគឺជាការត្រកការត្រកក្រៃប្រកតាមការដែលយើងបានកតាំងហើយការជួយប្រាក់នេះទៀតដើម្បីព្រៀងព្រៀងឡើងហោងសូមអនុមោទនាព្រមអនុមោទនាអនុមោទនាកុសលហើយសូមអញ្ជើញគណៈកម្មការរបស់យើងបានតាមការជារបស់យើងតាមដំណាក់ដំណើរដែរហើយដូចនោះតំណាងឲ្យគណៈកម្មការចាត់ការបង់តំណាងឲ្យសមាជិកចាត់ការរួមស្ម័យតាមបង់ចូលស្វាគមន៍យ៉ាងកក់ក្ដៅជាទីបំផុតឲ្យយើងរកមុខតិចមកអើក្រោយយើងនិយាយក្រោយមកកាត់មុខតិចអើជួយចុះកណ្ដាលការរបស់យើងអរគុណចំពោះការណែនាំឡើយអរសាទរសាទរទូទាអរគុណចាទាំងអស់ដែលមានសភាក្រាក្រាបានកតាំងនៅតាមប្រការដ៏ប្រុសប្រងដល់ទូជាចែងចាយកមកជួយជាកសលក្នុងកម្មវិធីបន់តាមអាការៈនេះទូតអរគុណចាទាំងអស់ដែលបានប្រកបទៅដោយក្តីសុខដូចចម្រើនរៀនចាត់ចេះចាត់ចានចម្រើនមកអោយចែកតាហើយទីគឺអាយុសុខអរមានអាយុវែងវណ្ណៈសុខអរមានសុខសម្បល់កាយអាផលាសុខអរសុខការសុខអរសុខកាយសบายចិត្តផលាសុខអរមានកម្លាំងច្រើនរៀនចាត់ចេះចាត់ចានហើយទីបំផុតសូមឲ្យបានប្រកបទៅដោយក្តីសុខចម្រើនគ្រប់ប្រការទាំងអស់គ្នាតាទុអរគុណអញ្ជើញអរដូចជាលោកតាសាលាញាតិញោមនៅប្រទេសកម្ពុជាកំពុងតែបានជំនាញទៀងចូលមកសិក្សាម្ដងសិក្សាម្ដងកម្មវិធីបញ្ចកម្មទីរបស់យើងតាមកម្មតាលើក្រៅកាលនេះខាងដូចជាតំណាងឲ្យសារកម្មចាក់កម្ពុជាសម័យ10គណៈកម្មការរបស់យើងជួបសូមស្វាគមន៍យើងកត់ត្រាជាទីបំផុតចំពោះសាធារណជនក្រមមុខរបស់អរគុណលោកតាមកមានទីតាំងមកបានប្រកបទៅដោយស្ទេសុខទេចម្រើនតើជាមានជំនួយជាសម្ការត្រកដាច់ប្រកចម្រើនជាមានលោកស្រីរាជរាជាតពីយូរឡងតាមមហាជ័យបច្ចុប្បន្នវិញហើយទៅតាមដោយទីចាក់ដែលមានសភាក្រាក្រាបានចូលជាកុសលក្នុងកម្មវិធីបានប្រកាសនៅទីនេះសូមឲ្យប្រកទៅអស់នោះសូមឲ្យកលាស់ចេញផុតអំពីស្រីរាជរាជារបស់ប្រគំត្រតារបស់នាងជាពិសេសគឺលោកមីងកតលសូមឲ្យបានប្រកបទៅដោយស្ទេសុខទេចម្រើនប្រកាសហើយនឹងប្រមាទតែ3សម្បត្តិសម្បត្តិទេវតាសម្បត្តិអាចារ្យគឺប្រាក់និទានសបៃព្រឹកព្រឹកហើយហងសូមអនុមោទនាសូមអរគុណហើយសូមអរជាបាទការទៅហើយតាមស្អាងអូយគេតាមស្អាងគេយកដាក់នៅទឹកទៅតាមស្អាងអត់ទៅជួយចូលទៅថាមកដល់ហើយមកមកហើយដាក់លើអាកាសែតត្រឆោបបាត់ដាក់យកមកដាក់ហើយចូលទៅផ្សារហើយ
យកទៅតោអាយទីវិញនោះដៃសំពះឡើងដើម្បីទទួលនៅព្រះសង្ឃវិស័យអាអាយអវត្តវងទីចាស់អាកាន់អារបស់ផងយើងអាយលោកដៃប្រណមឡើងលោកដៃសំពះឡើងណាអាសាទុសាទុប្របីណាទៅចាំលោកគីបងចាំងមានកណ្ដាលមានមាបងប្អូនពុទ្ធជាពិភពតែយើងទៅជាត្រាប្រាបានបងសាំងរបស់មកការស្ដីឬក៏ទៅវត្ថុផ្សេងផ្សេងរូបវិទ្យាពីកោសាទីប្របីតាបានសូមអំណរអរគុណយ៉ាងជ្រាលជ្រៅជាទីមកសុខស្ដីជូនទៅដល់សកលញាតិយមសកលមានមាទាំងអស់បងប្អូនពុទ្ធជាពិភពទៅតាមសុខឲ្យបានប្រកបទៅដល់សេចក្ដីសុខសេចក្ដីចម្រើនប្រកបកានឹងសុបាននៅសបត្តិ3គឺសបត្តិមនុស្សសបត្តិទេវតាសបត្តិអោចារ្យគឺប្រាក់នេះទៀនក្បីធ្លៀងធ្លៀតឡាយហងសូមអនុមោទនាហើយសូមអនុមោទនាតែជាតំណាងឲ្យសមិទ្ធិម្ចាស់បានជើងសម័យតំបន់គឺប្រព័ន្ធអំណរគុណដែលជ្រៃជ្រៃជាទីបំផុតតែសូមប្រកបពីផងព្រោះសុខដៃគឺទៅដល់សង្គមគ្រួសាររបស់ខ្លួនក្បួយបានប្រកបទៅដល់សេចក្ដីសុខសប្បាយរបស់ទៅនេះហើយក៏ទៅតាមអង្គការផងសាធារណសិទ្ធិទីទីខែក្រោយជាពិសេសគឺថាអង្គការបណ្ឌិតបរិស័ទអាចារ្យចរទេសឥឡូវចាប់ផ្ដើមមកគឺជាព្រះជាមពុទ្ធបរិស័ទសបានបទជំនាញជាតិក្នុងកម្ពុជាមានសម័យតំបន់សូមស្វាគមន៍យ៉ាងក្រៅជាទីបំផុតហើយសូមអញ្ជើញចូលតាមលំដាប់ទៅក្រោយអាតាមលំដាប់ទៅក្រោយចា៎ហើយអង្គការចាំតាមបាតការរបស់យើងអាចារ្យតាមបាតការរបស់យើងទៅហើយយើងតែប្រណមឡើងអាចារ្យបានទទួលនៅសាសនាសុខាផងអាលោកតាត្រណមឡើងដើម្បីតាំងសច្ចាប្រណិធានអាសាទុសាទុទុសាថ្ងៃនឹងជាថ្ងៃណាស់ដែលត្រូវតែមានអត់តែមានបបមានសទ្ធាជាក្លាបានកសាងនៅក្នុងបណ្ឌិតអាទៀនហើយលោកគីលោកតាសដាញាតញោមតែនៅពុទ្ធផលរបស់ជាមួយគ្នាក៏បានកសាងជាជួសទៅដល់សង្គមញាតដែលមានសទ្ធាជាក្លាបានរួមវិធិទានពីកសាងក្នុងកម្មវិធីបងកថានាទៀននៅក្នុងឱកាសនេះគឺថាយើងខ្ញុំសូមប្រសិទ្ធិពរបវរសុខសន្តិជ័យជួបទៅដល់សង្គមញាតទាំងអស់សូមឲ្យបានពើប្រាស់យកបតាតែសេចក្តីសុខនៃចម្បានប្រពកាសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យគឺប្រតិពានស្បែកគ្លៀនហើយហងសូមអនុមោទនាសូមអនុមោទនាយកអាចារ្យស្អាងអាយុគណៈកម្មការរបស់យើងជួយរៀបចំអត្រាខលលំដាប់លំដោយគឺថាដង្ហែតំផនអាចូលមកអាសូមអរគុណអញ្ជើញអាជីវកម្មសកលភាពនៅក្នុងកាលនេះអើលើកឡើងណាប្រងណាលើកឡើងមកណាគេព្រួយលើកឡើងណាហើយគេព្រួយណាវារីនៅឆ្ងាយអានៅនៅទីខាងណាហើយលើកតែប្រណមឡើងណាហើយសាទុសាទុទុសាប្រងដែលមានសាធិជាក្លាប្រជាផ្លូវតែវាឆ្ងាយយ៉ាងណាក្តីនៅដល់ទីខាងណាទីខាងគឺស្រាប់តែមិនលើមិនលឺមិនឃើញផងប៉ុន្តែប្រជាផ្លូវតែក្នុងកម្មវិធីបន្តថ្នាក់ទីនៅក្នុងកាលនេះហើយគេថាតំណាងឲ្យគណៈកម្មការចាត់ការផងក៏ដូចជាតំណាងអរសាមិកាម្ចាស់ដើមទៀនសម័យតំបន់សូមស្វាគមន៍យ៉ាងកក់ក្តៅពីទីបំផុតហើយយើងខ្ញុំក៏គ្មានវត្ថុអ្វីដល់សក្តិតតាមប្រដាប់ឡើយសូមគោរពគុណបណ្ណៃប្រារថនាក្រៃដែលរបស់ខ្លួនសូមតាមប្រកាសទៅដល់ស្ដីសុខទៅតាមទៅមានជំនឿគឺបង្កើតក្របការក្របក្រៃជាទីនៅស្រីរាជកាយសូមគោរពតាមរបស់ខ្លួនហើយ
សូមឲ្យបានប្រកបទៅដោយពុទ្ធករនៃព្រះសម្មាសម្ពុទ្ធគឺអាយុអនុគៈបលាស់និងបរិធានៈប្រកបសម្បត្តិទាំង3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យគឺប្រាជ្ញាទាំង3ព្រះព្រឹទ្ធដល់ហောင်းសូមអនុមោទនាហើយសូមអរគុណហើយបញ្ញាក៏បានកសាងលោកផានកាបញ្ញាទាំង2ហើយមានប្រសាងនៅតាមការដល់ព្រះវិជ័យវិជ័យអាចការស្រោចកំប្រងយកពលទូទៅទៅសាលក្នុងកម្មវិធីបុណ្យសក្តានុពលនៅក្នុងកាលនេះហើយសូមលោកដែរប្រណមឡើងអើសាធុសាធុគឺថាជូនក្រុមតាពីដែលមានសទ្ធាជ្រះថ្លាបានដើម្បីរួមវិជ្ជាទូទៅកុសលក្នុងកម្មវិធីបុណ្យសក្តានុពលនេះតាមនៅសាធុការចារទីសម័យតំបន់ទៅមានប្រពុកអវយកសកប្រឡាយគឺថាក្រុមមូលគ្រប់គ្រងតាមទីផ្សារដែលមានក្នុងកម្មវិធីបុណ្យសក្តានុពលសូមប្រសិទ្ធិតបវត្តដើម្បីជួយទៅដល់ព្រះសម្ដេចទីសម័យបានប្រកបទៅដោយសេចក្តីសុខបានប្រការរកស៊ីទទួលជាមានបានប្រតិភពនៃជីវិតបានរៀនអាចចាប់ចាប់ចាំប្រឡងចប់ដើម្បីជួយពលប្រព័ន្ធការទីជនលោកទីវត្តរបស់ខ្លួនប្រព័ន្ធទៅជួយសុខទៅការប្រការទីបំផុតសម័យបានទូទាំងនៅសម្បត្តិដើម្បីសម្បត្តិមនុស្សសម្បត្តិធម្មតាសម្បត្តិអាចារ្យគឺប្រាជ្ញាទៅជួយពលឡាយហងចូលអនុមោទនីអរអនុមោទនីយកទៅចូលអាយសូមជួយយកសំណាក់ទៅស្មោះអាចឆ្លាក់ស្មោះឆ្លាក់ទៅស្មោះយើងណាអាចចូលជួយចូលដាក់ដាក់មកនេះទទួលទទួលជួយទទួលហើយចាក់បានសិនយកយកទៅខាងមកអាចជួយយកដាក់នេះគឺកណ្ដាប់កណ្ដាប់ចោលទៅលើដៃប្រណមអាចថាគ្រូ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 ថាបាទគ្រូទៅពីឡាយហើយនឹងទីបំផុតសម័យបាទទូប្រាជ្ញាប្រកាសនៅទុតតកនៃប្រធមកពុទ្ធគឺអាយុវណ្ណៈទៅចាក់បលានៅបរិភិណៈទៅពេលវេលាទៅបីអខណ្ឌឡាយសូមអនុមោទនាហើយសូមអរគុណហើយប្រែកមក12ណាក្មួយ12ណាថាចង់ជួយចង់អាយសំឡេងដៃប្រណមដើម្បីទទួលសកម្មភាពផងអរសាទុសាទុប្រពៃណាស់គឺថាថ្ងៃនេះជាថ្ងៃសម្បត្តិរបស់អ្នកថាទៅដែលសម្បត្តិក្នុងរបបសកាដែលយើងពិធីសិក្សាក្រាមបានប្រសាងលើបណ្ឌិតធម្មទានហើយការដែលប្រពន្ធអានមានសកម្មបច្ច័យជាតាមរូបវិធីពីពុទ្ធក្នុងកម្មវិធីបណ្ឌិតធម្មទានក្នុងក្រៅកាលនេះហើយក្រុមតំណាងឲ្យសង្គមទូទៅសាមគ្គីភាពហើយជាថ្មីរបស់ក្រុមអរគុណយ៉ាងជ្រាលជ្រៅហើយចូលប្រកបពីព័ត៌មានទុកដែលជាបាទគុណចៅទាំងអស់សូមឲ្យបានប្រកបទៅដោយសេចក្តីសុខសម្រាប់ប្រកបការរបស់យើងទីសង្កាត់ប្រកបការគ្រប់ចរាចរណ៍ជាទូទៅរាជការទីបំផុតសូមឲ្យបានប្រកបទៅដោយសុខសប្បាយគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យគឺប្រតិជាសបីស្លៀកនេះហើយអរសូមអនុមោទនាសូមអរគុណអាយុស្អែកម៉ោង12ដល់ខែណាសូមស្វាគមន៍ចិត្តសោមដំណើរសភាចរាចរណ៍របស់ស្ដានជីវមហើយបងប្អូនប្រជាទាំងអស់ដែលកំពុងតបជំនាញបន្តិចម្ដងបន្តិចម្ដងចូលក្នុងកម្មវិធីបន្តកម្មវិធីរបស់យើងតាមដំណាក់លំដាប់តែណាសោទៅប្រងស្មាត់អង្គុយអើហើយលោកដែរប្រណមឡើងទាំងទេវតារបស់យើងអាចាទុសាទុទុថាលោកនេះលោកតាស្ដានយើងទាំងអស់ដែលមានសុភាចរាក្រាមប្រតាំងសុជាទាំងអស់
ដែលមានសទ្ធាចារ្យប្រាមបានកសាងនៅតាជាវងក្តីឬក៏តាមស្លាខអាតាមប្រការដល់ព្រឹទ្ធចិញ្ចាចាចដើម្បីចូលរួមបត្រៃនៅក្នុងកម្មវិធីផងសកម្មភាពរួមវិធីកាធានជាបន្តក្នុងកម្មវិធីផងនេះហើយតែជាតំណាងឲ្យគណៈកម្មការចាត់ការផងក៏ជាតំណាងឲ្យអាចារ្យកម្មចាននាំទានស្បែកតំបន់សូមស្វាគមន៍យ៉ាងកក់ក្តៅជាទីបំផុតទទួលអវ័យដល់សាស្ត្រតប្រណិតឡើយសូមមោទនគុណបាននៃប្រាសរិយស័យទាំងអស់ដែលកើតមានក្នុងកម្មវិធីផងសកម្មភាពសូមប្រសិទ្ធិផងបវរទៅជាជួបទៅដល់អាសនានៀបយកទាំងអស់បងប្អូនកូនចៅទាំងអស់យុវជនយុវតីកុមារាកុមារីគ្រប់ជាន់ថ្នាក់សូមឲ្យបានប្រកបទៅដោយសេចក្តីសុខនិងចម្រើនក្រុមការសម្បត្តិសម្បៃសម្បត្តិមនុស្សសូមឲ្យបានប្រាក់សេនាសម្បត្តិទេសនាបងសូមឲ្យបានសម្បត្តិធានសម្បត្តិប្រាណិធានសូមឲ្យឆ្លងផុតអង្គក្រុមអនុមោទនាក្រុមអនុមោទនាយកកុសលអីយកទៅខាងនោះសិលាចាំដំណាក់ដំណាក់ដែលមានសភាច្រាស់ខ្លាដល់បានកតនៅតាមប្រការដល់ភ្លឺស្រស់កំប្រងភ្លឺចិញ្ចែងចកាត់ឲ្យលេខាខាងនោះក៏ជួយជាប្រតាមក្នុងកម្មវិធីបុណ្យកឋិនទានដល់មានព្រមចាទៅជាកុមារាកុមារីដល់ក្រុមទៅលើដំណឹងថាបុណ្យកឋិនទានដែលកើតមានក្នុងនោះគូផ្ដល់ដែលបាត់យើងគឺថាលោកជាលោកតាបងប្អូនយុវជនយុវតីអញ្ញងបាលសាអាចារ្យសំដាប់ដណ្ដើមសពគ្រប់អង្គើអាចារ្យជាមួយប្រពន្ធគ្រួសារបងប្អូនសូមចាទាំងអស់ដែលមានសទ្ធាជ្រះថ្លាបានកសាងនៅតាមស្លាខក្ដីអាចង់ប្រលឹងប្រពុតសាសនាក្ដីអាចារ្យបានដង្ហែដង្ហានចូលជាកុសលដល់ខាងនោះចូលកុសលសិនអាចូលកុសលសិនសំយោទៅប្រផោដែលរយោទៅដោយសំប្រលឹងនៃប្រពុតសាសនារយោទៅដោយទឹកប្រាក់ក៏ព្រោះចែកចែកជាគោលអគុលសតនមើលទឹកប្រមមើលនៅក្នុងកម្មវិធីប៉ុននេះហើយដូច្នោះតំណាងឲ្យសន្តិកម្មចាននាំទានស្មៃដល់បានសំសំអំណរអគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះទេចរាការសព្វគ្រួសារដែលបានកសាងនៅរួមជាតិទៀតជាកសោសម្រាប់កម្មវិធីប៉ុននេះហើយដូច្នោះតំណាងឲ្យគំរូសារសំស្វាគមន៍យ៉ាងកក់ក្តៅហើយយើងខ្ញុំក៏សូមប្រសិទ្ធិផងបវរសេចក្តីជួយបដាគំរូសារទាំងអស់គុណចាទាំងអស់សូមឲ្យបានសុខស្រួលចង់ជួយប្រកាសតែសេចក្តីសុខនិងចម្រើនគ្រប់ប្រការហើយនឹងឲ្យបានប្រកបទៅដោយសម្បត្តិទាំងបីគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាក់នៃទៀនទៅបីព្រះព្រះឡាយហោសូមអនុមោទនាហើយយកទៅខាងនោះទៅដើម្បីឲ្យលេខាទីកន្លែងតាប៉ុនតបានឃើញនៅគណៈវេនប្រៃបាត់ហើយនៅសាធិមិត្តបរិស័ទមានលោកជីលោកតាចាប់ប្រធានាសម្ដេចញាតិយកបងប្អូនយុវជនយុវតីកុមារាកុមារីទាំងអស់ដែលមានសទ្ធាជ្រះថ្លាបានកសាងនៅទីវត្ថុមានតែជីវរមានតាប្រាផលកំពុងតែហើយដល់ហមទៅទៅកាន់កម្មវិធីតុនហើយប្រសុំសូមជួយឲ្យយើងមកខាងនេះក៏អត់ដូចខែអត់ផលផលសម្រាប់យើងមកខាងនោះយើងហើយរកថាប់ថប់ថប់ថប់នោះហើយយើងចូលណា
ហើយបាទខាងអាចារ្យនាំពេកការពុទ្ធិទៅប្រតាមការចាត់ការបន់របស់ហើយចូលទៅអង្គទៅរៀបចំទៅតាមអាចារ្យរៀបចំហើយត្រង់មកត្រង់តាមទៅហើយសូមតាំងចាត់ប្រលទានដើម្បីយើងទទួលនៅសកម្មភាពផងហើយសូមលើកដៃប្រណម្យទាំងអស់គ្នាអាសាទុសាទុប្របីណាស់ព្រោះតែថ្ងៃនេះជាថ្ងៃអ្នកប្រពន្ធដែលសង្គមគ្រួសាររបស់អបាសព្រៀងជួនអបាសិកាមានពុកដែលមានសិទ្ធិត្រាក់ខ្លាំងបានកសាងនៅថាបង្កថាទានហើយក៏បានកសាងជាងដល់ដល់ជាឧបាសកចាប់ពីជាក៏ដូចជាសម្ដែងនូវបងប្អូនយុវជនយុវតីកុមារាកុមារីទាំងអស់ដែលពុកផោរបស់ជាមួយគ្នាជាពិសេសគឺថាជាជីវតាដូចជាជាលោកតាដែលជាតំណាងវិញព្រះបាទក៏បានតែទៅហៅលោកជីវតាផងផងនៅស្ដាយជីវរក្ដីឬក៏តាមស្រាប់ផងដែរតាមប្រការដីយកមកជួយជាបុគ្គលក្នុងកម្មវិធីបណ្ឌិតអន្តរជាតិនៅក្នុងឱកាសនេះតាមការឲ្យសកម្មភាពចាក់តាមទីសម័យតាមបណ្ឌិតកម្មការចាក់ការបណ្ឌិតបលយកជើងសូមស្វាគមន៍យ៉ាងកក់ក្ដៅជាទីបំផុតហើយចំពោះទិភាជ្រះខ្លារបស់អស់លោកអាណាតជាជាងក៏មានវត្ថុអ្វីដើម្បីតបស្នងផងព្រះរាជាណាចក្រការរបស់អរលោកអរឡើងសពសូមគុណបណ្ឌិតប្រារថនាដែរតែរាជវត្ថុស័ក្តិក្នុងលោកហើយជាពិសេសគឺថាកុសលរីស័យដែលកើតមានក្នុងកម្មវិធីបណ្ឌិតណាដែរតាមប្រពៃណីរបស់អរលោកអរណាសពសត្វបានទទួលចំទទួលលើតាអរលោកអរណាសរៀនជីវិតប្រកបទៅក្នុងកម្មវិធីក៏តាវិធីបានបំពេញកុសលរីស័យនៅក្នុងការវិញយើងជូនព្រមប្រជាជួយចំពោះដូចវិញ្ញាណខណ្ឌរបស់គាត់សពសត្វបានទទួលទទួលនៅអត្ថមញ្ញផលជាទីស្ដាប់ចាត់ឲ្យសូមប្រកបទៅតបវ៉ាសុខដែរចេញជូនទៅដល់លោកគ្រូលោកតាស្នាមញាតិញោមបងប្អូនយុវជនយុវតីកុមារាកុមារីទាំងអស់សូមឲ្យបានប្រកបទៅដល់ស្រីសុខភាពចម្រើនប្រកបការកបលមានជំងឺទូទាំងការប្រកបការប្រឆាំងជួយជួយលោកស្រីរះរៀងកាយសូមឲ្យបានប្រកបទៅដល់ស្រីសុខយ៉ាងពុទ្ធផលនៅប្រសម្មាសពុទ្ធគឺអាយុវណ្ណសុខៈបលះនិងបដិធានាព្រមទាំងសម្បត្តិដីសូមឲ្យតសម្បត្តិមនុស្សសូមឲ្យតប្រតិអាសម្បត្តិទីណាសូមឲ្យតសមាធិសម្បត្តិប្រាណជាតិសូមឲ្យខ្លងផុតអំពីវិវត្តសង្សារខ្លងអត់ដល់តែមហាគឺប្រាណជាតិបីព្រះព្រះហើយហោសូមអនុមោទនីអនុមោទនីព្រះអង្គក្នុងកម្មរបស់យើងបានធ្វើហើយសាធុសាធុប្របីណាលោកកំអាចជួយទៅខាងណោះឲ្យបានតែរំលាប់ដល់អាមានផងហើយសូមជូនដំណឹងគឺថាថ្ងៃស្អែកតែដំណំនៅខាងផ្នែកទីនក៏ដូចជាតាមរងចាំយូរអាតាផ្លូវឆ្ងាយផងតាំងពីប្រៃបាត់អាផ្លូវដាច់ជាឆ្ងាយប្រៃបាត់វត្តដំណើរមកហើយជាអា2-3គីឡូអីហ្នឹងឆ្ងាយគាត់អូនៅ